សូមសម្រេចចិត្តឲ្យច្បាស់អំពូមីងលោកយាយលោកតាមុននឹងបន្តទុកនៅជំងឺលើសជាតិអាស៊ីតឈឺសន្លាក់រ៉ាំរ៉ៃគៀបជាប់សរសៃលៀនឌីសព្រោះវាបានបង្កឲ្យមនុស្សច្រើនណាស់បានធ្លាក់ខ្លួនពិការស្លាប់មួយចំហៀងខ្លួនដេកលើគ្រែពេទ្យអញ្ចឹងប្រសិនបើអំពូមីងកំពុងតែមានបញ្ហាសន្លាក់រលាកសន្លាក់ទឹកដក់ក្នុងសន្លាក់ឈឺក្បាលចង្គង់ពិបាកក្នុងការបត់បែនឈឺចង្កេះចុករយដល់ឆ្អឹងខ្នងឈឺស្មាឈឺបោះដៃផុតឈឺពេញរាងកាយដៅក្រហាយបាត់ដៃបាត់ជើងឈឺតាមកពួនដៃកពួនជើងឈឺចាក់តាមម្រាមដៃម្រាមជើងអាការៈទាំងអស់នេះมันអាចបណ្ដែតបណ្ដោយបានទេអំពូមីងលោកយាយលោកតាសូមរួសរាន់ដោះស្រាយឲ្យទាន់ពេលវេលាទាន់ពេលនេះយើងមាន5សង្តាជាឱសថមកពីប្រទេសបារាំងមានគុណភាពមានប្រសិទ្ធភាពសមត្ថភាពក្នុងការដោះស្រាយបញ្ហាសន្លាក់រ៉ាំរ៉ៃនិងលើជាតិអាស៊ីតបានជាក់ស្ដែងមានអតិថិជនច្រើនណាស់ពួកគាត់បានប្រើហើយពួកគាត់សរសើរពីគុណភាពគ្រប់គ្រប់គ្នា ក្រោយពីខ្ញុំទទួលទានហាសង្តាហើយឃើញលទ្ធផលជាក់ស្ដែងពិតប្រាកដមែនពិតជាល្អ អូអាសង្តានេះណាពិតជាល្អរបស់គេមែនដាក់ទៅគឺជាដាច់ហ្មង ហាសង្តានេះខ្ញុំបានប្រើទៅវាបានបាត់ឈឺដៃឈឺកន្លះដៃកន្លះជើងឈឺកពួនជើងអីបាត់អើយ ហាសង្តាដល់ពេលខ្ញុំបានប្រើទៅខ្ញុំបានដើរធ្វើការធម្មតាបានណា ខ្ញុំឈឺសន្លាក់ដៃសន្លាក់ជើងចុកញៀមដៃញៀមជើងចុកស្មាចុកដៃចុកជើងទាំងអស់ហ្នឹងដៃហ្នឹងមើលតែអត់កើតទេរឹកហ្មងដេកយប់យប់ឈឺងាកខ្លួនឲ្យរួចហឹងជើងហឹងដៃកកហ្នឹងរួយហ្នឹងរឹកហ្មងងាកកកចេះអត់រួចទេហើយចង់អត់ចង់រួចទេសន្លាក់ហ្នឹងពេញជើងពេញដៃទាំងអស់ហើយពេញខ្លួនទាំងអស់បានលិចថ្នាំមកលែងអីហើយបានធ្វើការធ្វើអីកើតធ្វើស្រែ ខ្ញុំមានអាការៈឈឺសន្លាក់លើសជាតិអាស៊ីតហើមស្ពឹកដៃចុកស្មាឈឺចង្កេះចូលអត់រួចទេតាំងពីខ្ញុំបានប្រើអាសង្តានេះមកខ្ញុំបាត់ឈឺចាប់ចុកដៃចុកជើងហើយខ្ញុំអាចធ្វើការបានទាំងអស់ផ្ដាំផ្ញើទៅពុកម៉ែទាំងអស់គ្នាសូមឲ្យប្រើអាសង្តាដូចនាងខ្ញុំនេះបាត់ឈឺសន្លាក់ជាតិអាស៊ីតអីបាត់ទាំងអស់ចុកដៃចុកជើងជាពិសេសឈឺចង្កេះនឹងខ្លាំងខ្ញុំឈរអត់រួចទេឥឡូវខ្ញុំបានដើររួចអស់ហើយ។